សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្តបទ Channel នេះខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្តបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថាពិតជាចិត្តល្អមែនម៉ែរួយបានឧបត្ថម្ភថវិកាមួយចំនួនក្រោយឃើញទុកលំបាករបស់លោកបែនអ្នកដែលសកម្មក្នុងការអភិរក្សប្រិឈើដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្តបទព័ត៌មានទាក់ទងទៅនឹងរឿងរ៉ាវកាន់តែលម្អិតរបស់គ្រូរួយដែលជួយឧបត្ថម្ភថវិការហូតដល់ទៅប៉ុន្មានដើម្បីជួយលោកបែនសូមប្រចាំតាមដានទាំងអស់គ្នាជាមួយនឹងអត្តបទ Channel របស់ខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រចាំជួយចុច Subscribe និង Like ឲ្យ Channel របស់ខ្ញុំម្នាក់មួយផងចា៎ដូចដែលប្រចាំបានដឹងជាច្រើនហើយថាបរិយាជនជាតិបរទេសម្នាក់រួមជាមួយនឹងក្រុមគ្រួសាររបស់លោកបានសម្រេចចិត្តចាក់ចេញពីប្រទេសកំណើតរបស់ខ្លួនដែលជាប្រទេសទំនើបនិងជាមហាអំណាចពិភពលោកមករស់នៅក្នុងព្រៃជ្រៅដើម្បីជួយអភិរក្សទៅដល់សត្វព្រៃនិងការពារព្រៃឈើដែលកំពុងតែទទួលរងនៅការកាប់បំផ្លាញនាពេលបច្ចុប្បន្ននេះផងដែរជាក់ស្ដែងសូមជម្រាបជូនប្រិយមិត្តឲ្យបានជ្រាបថាជនបរទេសម្នាក់នេះមានឈ្មោះថាបែនរ៉ាវីនគាត់បានមករស់នៅលើទឹកដីប្រទេសកម្ពុជារបស់យើងអស់រយៈពេលជិត30ឆ្នាំមកហើយហើយរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះដែរគាត់ជាមួយនឹងក្រុមគ្រួសាររបស់គាត់បាននឹងកំពុងតែរស់នៅក្នុងព្រៃជ្រៅមួយនៅក្នុងខេត្តព្រះវិហារដើម្បីចូលរួមអភិរក្សដល់សត្វព្រៃនិងជួយការពារព្រៃឈើដែលឡែកយើងពិតជាសូមសរសើរដល់ទឹកចិត្តដ៏ល្អក្នុងការជួយរបស់អ្នកគ្រូរួយដែលជារាជិនីសម្រស់នៃច្បាប់ស្រួយទាញបានចូលចាទាញបានចូលរួមដល់លោកបែននៅក្នុងទឹកប្រាក់ចំនួនរហូតដល់ទៅ5000ដុល្លារសហរដ្ឋអាមេរិកដើម្បីជាការជួយលើកទឹកចិត្តដល់លោកបែនក្នុងការបន្តជួយសកម្មភាពអភិរក្សព្រៃឈើបន្តទៅទៀតតាមរយៈ Facebook របស់លោកតាំងគឹមសួរបានបង្ហោះយ៉ាងដូចនេះថាពេលនេះខ្ញុំដូចជាមានអារម្មណ៍ថាចង់អរគុណទៅដល់ភ្លើងឆេះស្ពានដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសទាំងមូលមានឱកាសបានឃើញនៅបេះដូងដែលល្អដែលមានការខ្វាយខ្វល់និងឈឺឆ្អាលជាច្រើនជាមួយនឹងបេសកកម្មអភិរក្សសត្វព្រៃរបស់ជនជាតិបរទេសម្នាក់នេះគឺលោកបែនជាថ្មីម្ដងទៀតសូមថ្លែងអំណរគុណដល់ប្អូនស្រីចាគ្រូរួយដែលបានគៀងគរថវិកាពីតំណាងចែកចាយរបស់ប្អូនស្រីបានរហូតដល់ទៅចំនួន5000ដុល្លារសហរដ្ឋអាមេរិកដើម្បីចូលរួមកសាងស្ពានដែលឆេះនោះឡើងវិញសូមជូនពរប្អូនស្រីនិងតំណាងចែកចាយទាំងអស់ឲ្យជួបតែសេចក្តីសុខនិងទទួលបានការជោគជ័យគ្រប់ភារកិច្ចទាំងអស់សូមអរគុណយកការគោរពពីចាប្រុសម្នាក់នេះក្នុងក្រុមគ្រួសាររបស់លោកបែនផងចាសូមជម្រាបផងដែរថាគ្រូរួយបានប្រមូលទឹកប្រាក់ពីក្រុមការងាររបស់ចារបស់អ្នកកញ្ញាបានថវិការហូតដល់ទៅ5000ដុល្លារដើម្បីជួយលោកបែនក្នុងការសាងសង់ស្ពានជាថ្មីម្ដងទៀតចាដូច្នេះអត្តបទព័ត៌មានទាក់ទងទៅនឹងរឿងរ៉ាវរបស់ម៉ែរួយគឺមានតែប៉ុណ្ណឹង
ដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel នេះខ្ញុំទៀតសូមប្រិយមិត្តជួយចុច Subscribe ទាំង lain សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា